រីសម័យថ្មីនឹងមានផ្ទៃពោះសម្រាប់លើខែឬទេឬទៅតែមានរយៈពេលថ្មីថ្មីនេះទេព្រោះចាស់ចាស់ពីមុនលើខែក៏គាត់មិនចាប់អារម្មណ៍ដែរចាចាតែបើតើកូនលើខែនេះគឺមានជាយូរយងលងណាស់មកហើយតាំងពីជំនាន់មុនម៉េះគាត់ថាពេលណាដែលគាត់អត់កំណត់បានធ្វើឲ្យទារកនឹងមានបញ្ហាគ្រោះថ្នាក់ច្រើនទារកដែលយើងឃើញគ្រោះថ្នាក់នោះគឺកើតមកធ្ងន់ធ្ងរគឺស្លាប់កំឡុងពេលដែលគាត់សម្រាលឬក៏កើតមកហើយឬក៏មិនទាន់កើតហ្នឹងគាត់បានស្លាប់ក្នុងពោះបាត់ទៅហើយអញ្ចឹងនៅពេលសម័យបច្ចុប្បន្ននៅពេលអេកូកាន់តែទំនើបទៅគេធ្វើរោគវិនិច្ឆ័យទាន់ពេលហើយគេជួយបានទាំងម្ដាយទាំងទារកហ្នឹងឲ្យមានអត្រាជោគជ័យកុំឲ្យសម្រាលមុនខែហ្នឹងគឺជួយបានច្រើនហើយអត្រាដែលយើងជួបប្រទះហ្នឹងគឺអាចចន្លោះ6ទៅ12%ណាមែនតិចណាបានន័យថាមនុស្ស10នាក់គឺមានម្នាក់ឯងដែលជួបបញ្ហាលើខែហ្នឹងហើយមានពីយូរយារណាស់មកហើយហើយមានទូទាំងពិភពលោកមិនមែនមានតែប្រទេសកម្ពុជាយើងទេចាចាអរគុណច្រើនលោកស្រីវិជ្ជាមិត្តមិញនេះប្រិមិត្តយើងពីររូបដែលយើងផ្ដោតទៅលើសិលាហើយនឹងតារាដែលគាត់សួរផ្ដោតទៅលើផលវិបាកបានចាអញ្ចឹងសូមលោកស្រីវិជ្ជាមិត្តជួយឆ្លើយតបថាមានផលវិបាកអីខ្លះដល់ម្ដាយនិងទារកពេលដែលមានផ្ទៃពោះលើខែសម្រាប់ខ្ញុំលើកយកពីបញ្ហាផលវិបាកចំពោះទារកមុនដោយសារកូនលើខែគឺយើងដឹងហើយគឺផលវិបាកទី1គឺលើទារកអាចខ្សោយនៅក្នុងពោះខ្សោយនៅក្នុងពោះដោយសារអីគាត់លេបទឹកភ្លោះធម្មតាទារកតែងលេបទឹកភ្លោះដែលគាត់ដេកនៅក្នុងទឹកភ្លោះអញ្ចឹងគាត់អាចនឹងលេបទឹកភ្លោះជារឿងធម្មតាប៉ុន្តែនៅពេលដែលគាត់ខ្សោយបើមានគាត់មានបញ្ហាធ្វើឲ្យគាត់ជុះលាមកប្រៃអញ្ចឹងលាមកហ្នឹងលាយឡំជាមួយទឹកភ្លោះពេលដែលគាត់លេបហើយនឹងចូលទៅក្នុងសួតធ្វើឲ្យទារកនោះគេហៅថាអាចជាលក្ខណៈថាឆ្លក់តាំងពីនៅក្នុងពោះម៉េះតែយើងអត់ដឹងដោយសារអីពេលដែលចាប់ចង្វាក់បេះដូងនៅខាងក្រៅគឺចង្វាក់បេះដូងមានមែនតែនៅពេលដែលទារកចាប់ផ្ដើមលេបចូលសួតគាត់ឬក៏ក្នុងក្រពះគាត់ពេលដែលគាត់ចេញមកប្រើដង្ហើមគាត់ធម្មតាគាត់នឹងជួបវិបត្តិក្នុងការដកដង្ហើមអញ្ចឹងគេហៅបែបនេះគេហៅថាឆ្លក់ទាំងនៅក្នុងពោះអញ្ចឹងជួបធំជាងគេទៅលើទារកនឹងដែលយើងដឹងពិតប្រាកដដែលសម្រាលមកគឺយើងឃើញមានបញ្ហារឿងទី2គីឡូធំបានន័យថានៅពេលទារកលើខែពីមួយសប្តាហ៍ទៅមួយសប្តាហ៍នៅពេលគ្រប់ខែគាត់តែងតែក្នុងមួយសប្តាហ៍គឺគាត់ឡើងគីឡូចន្លោះកន្លះខាំទៅមួយខាំកន្លះអញ្ចឹងបើគាត់ដល់39មិនទាន់សម្រាប់40 41 42មិនទាន់សម្រាប់អញ្ចឹងគីឡូគាត់កាន់តែកើនឡើងជាលំដាប់អញ្ចឹងធ្វើឲ្យគាត់មានគីឡូធំហើយជាឧបសគ្គមួយធ្វើឲ្យការបានឈានទៅដល់ការវះកាត់ដោយសារគីឡូកូនអត់នៅមួយកន្លែងទេពីមួយថ្ងៃទៅមួយថ្ងៃគឺធំជាលំដាប់អញ្ចឹងធ្វើឲ្យគាត់ប្រឈមមុខនឹងអត្រាវះកាត់ទី3គឺទារករងរបួសពេលសម្រាលហេតុអីបានរងរបួសដោយសារពេលដែលទារកធំពេលសម្រាលចេញមកក្បាលចេញមកហើយវានៅជាប់ស្មាអញ្ចឹងនៅពេលដែលជាប់ស្មាគូប៉ែតប្រង់ដោះស្មាបញ្ចេញមកគឺអាចបាក់ទៅលើឆ្អឹងដងក្បាត់ឬក៏ពិការភាពទៅលើកន្លែងដៃគាត់នឹងដោយសារគេចាប់ទាញផ្នែកក្បាលមកហើយវាជាប់ទៅលើស្មាអញ្ចឹងធ្វើឲ្យទារកនឹងអាចពិការភាពទៅលើអត្តសៃរបស់ស្មានេះអញ្ចឹងធ្វើឲ្យគាត់អាចលើកដៃអត់បានឬក៏ពិការរាងកាយគាត់ហើយទារកអាចនឹងមានបញ្ហាសួតគេហៅភ្នូម៉ូនីនៅមនីសួតដោយសារអីគាត់បានលេបចូលនៅទឹកភ្លោះដោយជាមួយនឹងលាមកកូនចុះហើយគាត់នឹងអាចប្រឈមមុខបញ្ហាឈឺជំងឺសួតធ្ងន់ធ្ងរក្រោយពេលគាត់សម្រាលហើយហើយទ្រូអាចនឹងឆ្លងមេរោគតាមរយៈការសម្រាលឬក៏តាមរយៈការបរិយាកាសជុំវិញឬតាមរយៈពេលសម្រាលហ្នឹងគឺគាត់ងាយនឹងប្រឈមមេរោគខ្លាំងជាងគាត់ងាយទទួលរងមេរោគពីបរិយាកាសផ្សេងផ្សេងងាយហើយអត្រាស្លាប់នឹងរបួសកើនឡើងមិនថាបើសិនជាយើងអត់ដឹងថាចាស់ខែឬហួសពេលទារកអាចស្លាប់ក្នុងពោះហេតុអីដែលសារសុខកូនគឺចាប់ដើមក្រិនហើយអញ្ចឹងដំណើរឈាមទៅចិញ្ចឹមទារកតាមរយៈឈាមអុកស៊ីហ្សែនផ្សេងៗត្រូវបានកាត់បន្ថយអញ្ចឹងទារកនឹងអាចបាត់បង់ជីវិតឬក៏ស្លាប់ក្នុងពោះម្ដាយហើយបើសិនជាគាត់អត់ស្លាប់ទេគាត់កើតមកអត្រាស្លាប់អត្រារបួសអត្រាមានបញ្ហាក្រោយសម្រាលនឹងគឺកើនឡើងខ្ពស់ចា៎អានោះផលវិបាកចំពោះទារកចា៎តែឡាយចំពោះអ្នកម្ដាយចំពោះផលវិបាកចំពោះម្ដាយក៏មានច្រើនដែរអញ្ចឹងចំពោះម្ដាយគឺជួបបញ្ហាច្រើនដូចគ្នាអញ្ចឹងបញ្ហាទី1របស់គាត់គឺប្រឈមនឹងការសម្រាលដោយវះកាត់ដោយសារគាត់កម្រងថាការដោយធម្មជាតិអញ្ចឹងនៅពេលដែលមានបញ្ហាលើខែគាត់ត្រូវប្រខំចិត្តធ្វើការវះកាត់ដើម្បីសុខភាពកូនអញ្ចឹងគាត់ជ្រើសរើសផ្លូវវះកាត់ជារឿងជំរឿនដែលគាត់បារម្ភពីសុខភាពកូនគាត់ហើយពិបាកសម្រាលដោយធម្មជាតិដោយសារទីរក់ធំអញ្ចឹងនៅពេលដែលពិបាកសម្រាលអញ្ចឹងតែបងប្អូនឲ្យជួបអីខ្លះទៅមកបងបើកយូរទារកបញ្ចេញចុះមកក្រោមហ្នឹងក៏ប្រង់យូរអញ្ចឹងគាត់មានឧបសគ្គហើយបើសិនជាគាត់កើតបានមែនគាត់នឹងប្រឈមមុខនឹងការដាច់រហែកទ្វារមាស
sạch đom thăng là mụ quạt quạt bên bài hạ đạch đó cụt bật chương quạt là mụ khẳng cào rồi có đó hai tạ đo mọt buôn quạt thôi ai quạt bên bài hạ chân bê đầy quạt cào cá nó còn một chồm một buổi tết cứ cá thạch chim cào dầm ra đại bản đa mò pí buôn ọt cần trả rồi có đạch đó hai này nam mùi này chừng chàng thuyền mía rồi có sạch thuyền mía rồi có sạch đom thuyền mía quạt chân thời quạt mặt bằng chim trán hay chụp bài hạ cụt thạch trán hai từ ruột sáp pe sầm ra đây sang từ ruột sau sáp pe đây sầm ra của bà tiết chanh và đó cứ và cho một nặng ai sáp liêm liêm được nè hai từ ruột tùng ngón thòng đây sang pe từ ruột tùng ngón thòng ốp ở sạn cứ cao đó ruột điện bây giờ pe yếu pe cao chanh qua từ ruột sau hay mặt đáy nó có cô ruột nặng chúng bốc luôn ai đây hai năng pe đây mặt đáy quạt rong đầu búa đại là hai quạt nặng và cho một nặng ca khai độ cai sầm ra chứ như khi nào quân bị bắt cứ miên tràn